កណ្ដីឃាតកម្មសម្លាប់ប្រមម្នាក់នៅកណ្ដាលក្រុងសៀមរាបប្រហែលថ្ងៃនេះដូចកណ្ដីឃាតកម្មសម្លាប់នឹងលោកបណ្ណាមានគេឃើញកាត់ឡើងច្រើននេះស្ទើររាល់ថ្ងៃនឹងទេគឺចាប់ដើមតាំងពីដើមខែរហូតដល់ចុងខែហ្នឹងចាចាតាំងពីខែមុនមែនមែនបាទគឺមានតាំងគេថាឪពុកសម្លាប់កូនចាក៏អូនសម្លាប់ម្ដាយថ្ងៃមុនកូនដីសម្លាប់ប្រពន្ធអញ្ចឹងទៅបាទមានគ្រប់បែបគ្រប់យ៉ាងគឺឥឡូវវាពាក់ព័ន្ធនឹងការស្លាប់នឹងច្រើនបាទវាសាហាវឥឡូវនិយាយថាមនុស្សយើងឥឡូវនេះគ្មានគេថាក្រមវិហារធម៌បាទលែងមានគេថាលែងមានសិលធម៌ក្នុងខ្លួនលែងមានគេថាភាពធម៌អាក្នុងខ្លួនណាខឹងអីនឹងក្រេវក្រោបក្រើអំពើកម្មសាកម្មកាប់ហើយនឹងបាញ់តែប៉ុណ្្នឹងឯងចាចាឥឡូវនេះខ្ញុំអនុញ្ញាតជំរាបជូននៅខេត្តសិមរៀបចាកាលនេះទូការឆាឡោបរោះដែលជាពុំម៉ៃកូនទីមួយរូបត្រូវបានឃាតករចាដែលមិនស្គាល់អត្តសញ្ញាណសម្លាប់ដោយសន្តានសមត្ថកិច្ចដាក់ការសង្ស័យថាការសម្លាប់ជនគ្រូនេះដែលចាក់ចំបំពុកកចាបណ្ដាលឲ្យស្លាប់ក្នុងធ្លាប់ឈាមគាត់មានមុខរបរជាអ្នកលក់គ្រឿងបន្លាស់រថយន្តចាបរោះពុំម៉ៃខាងលើនេះមានឈ្មោះពិតបារាំងភេទប្រុសអាយុ45ឆ្នាំចាហើយសមត្ថកិច្ចសន្និដ្ឋានថាការស្លាប់របស់គាត់នៅចន្លោះម៉ោងប្រមាណ 21:00 នាទីថ្ងៃទី23មេសាចារហូតដល់ម៉ោងនេះសមត្ថកិច្ចមិនទាន់បានបញ្ជាក់លម្អិតអំពីករណីនេះនៅឡើយទេហើយសូមជម្រាបផងដែរថាសពត្រូវបានក្រុមគ្រួសារយកតម្កល់នៅវត្តព្រះរិទ្ធបូធ្វើបុណ្យតាមប្រពៃណីចាយើងមិនដឹងថាតើមានគំនុំដោយសាររឿងអ្វីឬក៏ប្លន់ឬយ៉ាងម៉េចដោយសមត្ថកិច្ចមិនបានបញ្ជាក់ទេគ្រាន់តែបញ្ជាក់ពីឈ្មោះបរោះគ្នានិងមុខរបស់គាត់តែយើងមិនដឹងថាការគាត់ស្លាប់ដោយរបៀបម៉េចទេណាចាដឹងថាគេចាក់សម្លាប់របស់គាត់តែគឺខាងសមត្ថកិច្ចមិនដឹងថាគេចាក់សម្លាប់របស់គាត់តែគឺខាងសមត្ថកិច្ចថាតើគំនុំឬក៏រឿងអីចាក់នឹងយើងនិយាយទៅប្រហែលជាមានទីមួយបើមិនគំនុំឬក៏រឿងអីមួយផ្សេងអញ្ចឹងមានទីមួយមានគំនុំទី2អាចផ្លង់គ្រប់សម្បត្តិអញ្ចឹងប៉ុណ្ណឹងឯងទៅពីករណីនេះតែនេះសមត្ថកិច្ចយើងគាត់អត់បានដឹងថាឬមិនបានដឹងទេដោយសារយើងអត់មានអ្នកណាដឹងអីទាំងអស់ព្រោះជួនសង្ស័យសម្រាប់ហើយគេទៅបាត់ហើយអត់មិនទាន់រកតម្រុយឃើញថាជាអ្នកណាបាទចាគាត់នៅពុកម៉ែគាត់ពីរនៅកូនជាមួយហើយប្រពន្ធនៅរាជធានីភ្នំពេញចឹងមានន័យថាសមត្ថកិច្ចគាត់ដឹងបានតែទៅធ្វើកសោវិច័យថាទីជាឃាតកម្មតែមិនទាន់បានវែកមុខឃើញទេតើបុគ្គលណាមួយដែលគាត់គេថាទៅឃាតលើគាត់សមត្ថកិច្ចរត់វែកមុខអត់ទាន់ឃើញបាទចាមិនទាន់មានតម្រុយបាទអញ្ចឹងយើងអាចជើមើលបើអាចនេះយើងនឹងជម្រាបជូនបងប្អូនជំនាញបន្តទៀតពាក់ព័ន្ធ